សូមស្វាគមន៍មកកានព័ត៌មានសិល្បៈកំសាន្តរៀងរបស់ទ្រទស្សន៍ BTV នៅក្នុងថ្ងៃនេះខ្ញុំអាណានឹងនាំអារម្មណ៍ទស្សនិកជនទៅទស្សនាជាមួយនឹងការទទួលស្វាគមន៍ Miss Teen Global 2023និង Little Miss Global 2023ដែលគាត់ទៅតែត្រឡប់មកមាតុភូមិប្រទេសវិញកាលពីរាត្រីថ្ងៃទី7ខែកុម្ភៈឆ្នាំ2023ទ្រទស្សនិកជនប្រកាសជាចង់ដឹងអំពីចំណាប់អារម្មណ៍របស់គាត់ហើយក្នុងនោះផងដែរគឺក៏មាននៅ Fan ជាច្រើនទៅទទួលស្វាគមន៍Queen ទាំងពីររូបរបស់យើងដែលភាកច្រើនប្រិមិត្តក៏ដូចជាបងប្អូននៅក្នុងបណ្ដាញសង្គមតែងតែហៅបែបនេះទស្សនិកជននៅក្នុងនោះនាងខ្ញុំអាណាក៏បានជួបសម្ភាសជាមួយនឹង CEO នៃក្រុមហ៊ុន Medilot ផងដែរដែលគាត់គឺជាអ្នកដឹកនាំនិងរៀបចំហើយក៏ជាអ្នកបញ្ជូននៅបេក្ខភាពទាំងពីររូបទៅប្រកួតនៅក្រៅប្រទេសផងដែរដូច្នេះកុំឲ្យខាតពីយូរទស្សនិកជនទស្សនាជាមួយនឹងបទសម្ភាសរវាងនាងខ្ញុំនិងលោក NV7 រួមជាមួយនឹងចំណាប់អារម្មណ៍របស់ Fan និងម្ចាស់មកុដទាំងពីរដែលជាម្ចាស់ជ័យលិភីលំដាប់អន្តរជាតិប្រកួតនៅឯប្រទេសម៉ាឡេកាលពីពេលថ្មីៗកន្លងទៅដូចតទៅបាទជំសួរបាទចាជីដបងចង់ឲ្យបងជួយណែនាំជំនួសបងទៅទស្សនិកជនក៏ដូចជាតាក់ទងទៅនឹងកម្មវិធីដែលបងកំពុងតែគ្រប់គ្រងនេះមានកម្មវិធីអ្វីខ្លះបាទខ្ញុំឈ្មោះ NV7 ជា CEO នាយកប្រតិបត្តិរបស់ក្រុមហ៊ុន Medilot ដែល Medilot គឺយើងមានជំនួយជាច្រើនមានសារព័ត៌មានអនឡាញមានការគឺជាផ្នែកខាងភ្នាក់ងារខាងរៀបចំការប្រកួតជាពិសេសការប្រកួតប្រព័ន្ធបញ្ញាហ្នឹងបាទយើងមាននៅក្នុងដែរហើយយើងមានការបណ្ដំបដាលក្មេងៗឲ្យខ្លាយទៅជាតារានៅក្នុងប្រព័ន្ធតំណែងសង្គមមានជាចំនួនផ្ទាល់ខាងទាំងហ្នឹងហើយក្នុងនេះគឺយើងមានកម្មវិធីមួយដែលហៅថា Miss Britain International គឺកម្មវិធីដែលគូបញ្ចែងប្រឡងបបកញ្ញាឬក៏កញ្ញាឯកបែបយុវវ័យរបៀបតែវ័យក្មេងចាស់ក្រោម 5-10 ឆ្នាំចាចាស្របជាមួយនឹងផងដែរតាក់ទងជាមួយនឹងការរៀបចំកម្មវិធីដូចតាមដែលបានដឹងដូចជាទៅតែឆ្នាំនេះទេដែលបងគ្រប់គ្រងទៅលើការរៀបចំកម្មវិធីនេះត្រូវឯងបាទយើងធ្វើកម្មវិធីនេះដំបូងគឺជាលើកទី1យើងធ្វើពីឆ្នាំមុន2022ខែ6ខែ7យើងធ្វើហើយបានយើងបានបេក្ខជនមកយើងចាប់ដើមបញ្ជូនបេក្ខជនទៅប្រទេសក្រៅដើម្បីប្រគល់បច្ចេកទេសជាលំដាប់សកលយើងជូនទៅប្រទេសថៃហើយកម្មវិធី Hada Junior Idol World ហើយបន្តមកខែនេះយើងជូនទៅប្រទេសម៉ាឡេបាទរាល់ដងគេមានប្រកួតបោកញ្ញាដូចជា2 8 10ឆ្នាំឡើងទៅបងធំធំហើយក៏ការប្រកួតហ្នឹងក៏បានផលខ្លះដែរតែมันជាបានផលវាថាជាអត់ទាន់ដល់លំដាប់ថា winner ឬក៏ជោគជ័យខ្លាំងណាស់នេះអញ្ចឹងយើងឃើញថាយើងចង់ឲ្យជោគជ័យក្នុងវិស័យហ្នឹងតោះតែយើងធ្វើការឲ្យអាមូលដ្ឋានគ្រឹះរបស់គាត់ពីក្មេងៗនេះខ្លាំងសិនព្រោះគាត់ខាងបោកញ្ញាអន្តរជាតិគាត់មានការបណ្ដុះបណ្ដាលតាំងពីក្មេងនៅវិស័យសិល្បៈគេបណ្ដុះបណ្ដាលតាំងពីក្មេងអញ្ចឹងខ្ញុំឃើញអ្នកកន្លែងហ្នឹងអត់ទាន់មានអ្នកធ្វើអញ្ចឹងខ្ញុំចង់បំពេញបន្ថែមនៅវិស័យបោកញ៉ាំដោយបង្កើតជាកម្មវិធីដំបូងតាមពិតយើងកាត់ពីកម្មវិធីពី4 10ទៅ9 10ទេថា Miss Teen International ក្រោយមកទៅឃើញក្មេងៗជាច្រើនសំណុំពរជាពិសេសមេដាបេដាគាត់ចង់ជួងកូនគាត់ដែលក្រោម4 10អីអញ្ចឹងណាហើយក៏យើងគឺការស្រាវជ្រាវទៅក៏មានកម្មវិធីនៅស្រុកត្រាវដែលគេចាប់ផ្ដើមមានអញ្ចឹងណាអញ្ចឹងយើងគិតថាអូខេយើងគួរតែធ្វើដូចគេដែរបដោះតាំងពីក្មេងមកច
ឹងគាត់មានសមត្ថភាពគ្រប់គ្រាន់ដើម្បីគាត់ទៅប្រកួតជាបន្តបន្ទាប់បើសិនជាគាត់ពីទូតាលីកធមីសអញ្ចឹងគាត់អាចទៅប្រកួតទៅជាមីសធីនបានហើយគាត់ពីមីសធីនទៅប្រកួតបោកញ៉ាក់ណាស់ធំៗដូចជា Miss Universe Miss Grand Miss World អីចឹងទៅអញ្ចឹងយើងចង់ធ្វើឲ្យមូលដ្ឋានគ្រឹះពីក្មេងៗរបស់គាត់នឹងខ្លាំងដើម្បីគាត់មានបទពិសោធន៍គ្រប់គ្រាន់មានសមត្ថភាពគ្រប់គ្រាន់ទៅប្រកួតខ្នាតធំយើងអាចយកប្រកបយកអីបានច្រើនឱកាសបានច្រើនបាទបាទយើងបើនិយាយពីថ្នាក់ជាសកលលោកណាយើងនិយាយថាហ្នឹងការថប់សកលហីមិនមែនថប់សហគមន៍ឬតំបន់ទេសកលសកលបានឯងថាមិនដូចយើងបញ្ជូនទៅបេក្ខជនទៅ4នាក់ទៅប្រកួត winner 3នាក់ចា៎បាទហើយឈ្នះប្រទេសជិតខាងទៀតដែលខ្លាំងខ្លាំងហ្នឹងហើយលំដាប់រងទី2ហ្នឹងម្នាក់ចា៎អញ្ចឹងវាឱកាសថា winner 75% បើយើងនិយាយថាបើឈ្នះវិញបើឈ្នះបានណាឈ្នះ Miss Universe ឈ្នះ Miss Grand Miss World អត់ឈ្នះសប្រាឬក៏ Miss Earth អីចឹងហ្នឹងនិយាយទៅណាអញ្ចឹងយើងអ្វីដែលយើងជាយាមគឺទី1យើងបដិបដាគាត់ពេលដែលគាត់បានជាប់ហើយយើងចាប់ដើមប្រវត្តិអាចគាត់បន្ថែមទៀតតាំងជាពិសេសយើងដឹងថាសមត្ថភាពដាសមត្ថភាពអីយើងគ្រាន់បើហើយប៉ុន្តែគាត់ខាងប្រទេសក្រៅក៏ខ្លាំងខ្លាដែរហើយបើនិយាយពីការរៀបចំខ្លួនរៀបយីទេកសលដូចជាការរួមអីហ្នឹងគឺយើងរៀងបើនិយាយរបៀបថាអាទេកសលហ្នឹងយើងបកខាត់ចាញ់ពួកគេទេដូចប្រខាំងថៃសិត5 6ឆ្នាំមកពេលពីទួយមួយមកអញ្ចឹងខ្ញុំត្រៀមជាងគេគឺQ&A យើងត្រៀម Q&A Q&A ហ្នឹងយើងប្រវត្តិគាត់គឺសួរមនុស្សហើយគាត់មក train សួរមនុស្សហើយឆ្លប់ឆ្លើយមនុស្សសួរមនុស្សហើយក៏យើងជ្រើសបេក្ខជនដែរគាត់ថាគាត់អាចធ្វើ Q&A បានល្អអានេះទី1ទី2ការប្រឡងបោកកញ្ញាគឺមិនមែនថាប្រឡងនៅលើឆាកទេគឺមើលសកម្មភាពក្រៅឆាកអញ្ចឹងយើងប្រាប់គាត់ចំណិចថាឲ្យទៅឲ្យទៀងពេលធ្វើម៉េចការសម្លៀកបំពាក់ហ្នឹងរៀបចំឲ្យបានល្អហើយដោយសារគាត់ក្មេងក្មេងយើងក៏មានម៉ាក់ប៉ាហ្នឹងគាត់ទៅលើកទឹកចិត្តគាត់អត់មានប្របកញ្ញាណាមានម៉ាក់ប៉ាទៅលើកទឹកចិត្តប្រហែលទេមានតែខាងខ្ញុំមានម៉ាក់ប៉ាទៅលើកទឹកចិត្តហើយកុំឲ្យគាត់បារម្ភមួយទៀតគឺអ្នក make up អ្នកតបតែងខ្លួនគឺមានយើងបញ្ជូនតែជាច្រើនទៅរៀនខ្លួនឯងតបតែងខ្លួនខ្លួនឯងបើយើងកម្មវិធីទៅថៃបញ្ជូនអ្នកតបតែងខ្លួនរៀបចំខ្លួនគាត់គាត់ទៅដល់ហ្នឹងគេរៀបចំខ្លួនឲ្យគាត់ហើយគាត់ទៅដល់ខ្លាំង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 តែម្ដងអញ្ចឹងណាអញ្ចឹងអាសកម្មភាពក្រៅឆាកហ្នឹងគឺយើងល្អអាធិបតីហ្នឹងគឺធ្វើបានល្អហើយមួយទៀតយើងជ្រើសបេក្ខជនដែលគាត់រៀនខ្លាំងខ្លាំងដែរយើងមើលទៅថាអាចមានសក្តានុពលហើយក៏យើងបានការគាំទ្រពីមហាជនម៉ាក់ប៉ារបស់គាត់ហើយក៏យើងព្យាយាមឲ្យខាងប្រព័ន្ធសັບសាយក៏ជួយសັບសាយដើម្បីលើកទឹកចិត្តអីចឹងណាអាហ្នឹងក៏ជាកម្លាំងចិត្តដែរដោយសារតែយើងទៅដល់ហ្នឹងឃើញមានការលើកទឹកចិត្តច្រើនពេល live មានអ្នកគាំទ្រកម្ពុជាខមមិនទៅដាក់ថាអូកម្ពុជាកម្ពុជាអីចឹងណាអញ្ចឹងជាការរួមចំណែកទាំងអស់គ្នាដែលរួមចំណែកអញ្ចឹងបានណានិយាយថាឥឡូវហ្នឹងក៏បើខ្ញុំទៅស្រុកក្រៅអត់ឃើញមុខខ្ញុំគឺគេរៀនគេញាក់សាច់ហ្មងនិយាយថាញាក់សាច់មកណាអូគេជឿមកណាអូកម្ពុជាអាចដល់ប៉ុណ្្នឹងគេខ្លាចមកទៅដល់ហ្នឹងអូគេដឹងថាសង្ឃឹមច្រើនហ្មងបេក្ខជនយើងអញ្ចឹងណាចា៎ហើយយើងទៅហ្នឹងហើយអញ្ចឹងបានខ្ញុំគិតថាទាំងអស់ហ្នឹងហើយដែលជាកត្តាដែលនឹកធ្វើឲ្យបង្កើននៅឱកាសដែលយើងអាចជោគជ័យបានចាបន្ទាប់ពីទស្សនិកជនបានស្ដាប់នៅការលើកឡើងរបស់លោកអិនវិចិត្រដែលជា CEO នៃក្រុមហ៊ុន Medilot ឥឡូវយើងទៅចាប់អារម្មណ៍ជាមួយនឹងចំណាប់អារម្មណ៍របស់បងប្អូនដែលជាអ្នកគ្រប់គ្រងម្ចាស់មកតទាំងពីរដែលក្នុងនោះគឺមានដូចជាយុវតីកុងចាន់ណារីយ៉ានិងយុវតីឆោដាមនីនីតដូចតទៅជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះកុងចាន់ណារីយ៉ា
ជា Miss Teen Global Miss Teen Global 2023 and ជាអង់គ្លេស Hello everyone, I am Kong Chanaria, your newly crowned Miss Teen Global 2023. ជំរាបសួរអ្នកទាំងអស់គ្នានាងខ្ញុំឆដាបរិនីតជា Little Miss Global 2023ជាអង់គ្លេស Hello everybody, I'm Chada Marinit, your newly crowned Miss Little Miss Global International 2023. ខ្ញុំមានអារម្មណ៍ភ័យតិចដែលសារ first time បងខ្ញុំមិនដែរតែខ្ញុំមានអារម្មណ៍សប្បាយចិត្តដែលខ្ញុំបានយកមកគត់មកប្រទេសយើងវិញខ្ញុំវិញគឺមានអារម្មណ៍ថាភ័យអស់មែនតែនដោយសារតែគឺចាញ់មកគឺបងបងគាត់បានយកឆ្នាំងផងអីផងគាត់យកមកគោះហើយគឺអ៊ូអមែនតើនៅក្រៅហ្នឹងហើយខ្ញុំក៏បានសប្បាយចិត្តខ្លាំងដែលខ្លួនឯងអាចយកមកកាត់ពីស្រុកក្រៅមកឲ្យខ្មែរបានចាសម្រាប់ខ្ញុំគឺខ្ញុំអត់សូវភ័យឬក៏អីខ្លាំងនៅលើឆាកអន្តរជាតិទេដោយសារតែគឺខ្ញុំបានត្រៀមខ្លួនរួចជាស្រេចដើម្បីទៅប្រកួតគឺបានត្រៀមខ្លួនហើយទាំងអស់ហ្មងដើម្បីឡើងលើឆាកហ្នឹងអញ្ចឹងខ្ញុំគិតថាអូខ្លួនឯងដូចជាខ្លាំងដែរគ្រាន់បានដែរដើម្បីឡើងទៅប្រកួតជាមួយគេអញ្ចឹងយើងអត់សូវភ័យទេយើងជឿជាក់លើខ្លួនឯងជឿជាក់ហ្មងចាសម្រាប់មូលនិធិវិញខ្ញុំដូចរយៈដែរខ្ញុំត្រៀមខ្លួនបានល្អហើយខ្ញុំក៏ភ័យដែរខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តហ្មងដោយសារខ្ញុំបាន represent ប្រទេសយើងនៅលើឆាកអន្តរជាតិហ្នឹងបងខ្ញុំក៏ខ្លាំងដូចគេដែរតពេលនោះពេលដល់កាន់ដៃគ្នាខ្ញុំភ័យដែរតែខ្ញុំជឿជាក់ថាខ្ញុំហ្នឹងគឺអ្នកឈ្នះហើយដោយសារខ្ញុំ confident លើខ្លួនឯងតែពេលនោះខ្ញុំមានអារម្មណ៍ថាភ័យដែរបងភ័យតិចអូចាបងគឺស្មាប់រង្វាន់ដែលយើងបានពីការឈ្នះមានទឹកប្រាក់1000ដុល្លារមកកត់ឈៀងហើយនឹងពានផងដែរចាហើយគឺ award ទៀតគឺខ្ញុំបាន2 award គឺពី award ពីពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ខំយកមកគឺ award social media ហើយនឹង award best welcoming dinner yes welcoming dinner outfit សម្រាប់ខ្ញុំវិញខ្ញុំបាន photogenic award មានអីថាខ្ញុំនឹងពេលណាគេថតរូបខ្ញុំស្អាតគ្រប់យ៉ាងដូចជាខ្ញុំមកដឹងខ្លួនកណ្ដាលក៏ស្អាតដែរចំណុចលេចធ្លោដែលខ្ញុំគិតថាខ្ញុំមាននឹងគណៈកម្មការបានមើលឃើញគឺការ close the interview គឺខ្ញុំបានជឿជាក់លើខ្លួនឯងថាខ្ញុំបានឆ្លើយសំណួរដល់បានល្អដែរគឺបានល្អខ្លាំងហើយនឹងការ perform នៅលើ stage ខ្ញុំបានខិតខំប្រឹងប្រែងនិយាយទៅហមទាំងហម opening ទាំងដើរទាំង perform ទាំង sport wear អីហ្នឹងគឺខ្ញុំប្រឹងប្រែងហាត់ចំខ្លួនឯងមែនតើអញ្ចឹងខ្ញុំគិតថាហ្នឹងហើយគឺជាភាពលេចធ្លោរបស់ខ្ញុំសម្រាប់ខ្ញុំគិតថាការដើររបស់ខ្ញុំការឆ្លើយសំណួរ Q&A ដូចជា close door interview ហើយ Q&A លើឆាក top 5ហ្នឹងបងហើយការ perform អីហ្នឹងគឺគេមើលនៅលើខ្ញុំរហូតគឺសម្រាប់ការងារគឺខ្ញុំអត់ទាន់ដឹងទេប៉ុន្តែខ្ញុំដឹងថាអាចនឹងមានខ្លះខ្លះដែរគឺនៅម៉ាឡេផងនៅខ្មែរផងប៉ុន្តែខ្ញុំអត់ទាន់ដឹងថាអីខ្លះឯងបងសម្រាប់អូនវិញសម្រាប់ខ្ញុំក៏ដូចគាត់ដែរដែលសារគេអត់ទាន់ប្រាប់យើងពី
អីឆនឆនទេតែពីអ្នកយើងនឹងដឹងថាមាននៅម៉ាឡេខ្លះនៅខ្មែរខ្លះជំរាបសួរអូនចាណែនាំឈ្មោះទៅទស្សនិកជនបន្តិចណាចាអសួស្តីខ្ញុំឈ្មោះលីសវណ្ណលីតាអក្នុងថ្ងៃនេះចាក៏ក្នុងថ្ងៃនេះគឺខ្ញុំបានមកទទួលខ្វេនទាំងពីរដែលគាត់មកពីប្រទេសម៉ាឡេស៊ីចាអូនវិញសួស្តីខ្ញុំមានឈ្មោះប្រាក់ចាន់សរិណេតហើយឥឡូវខ្ញុំមកទទួលខ្វេនទាំងពីរតែគាត់ជាប់បានមកនៅប្រទេសម៉ាឡេស៊ីជា fan ឬក៏ជាមិត្តរួមប្រកួតឬក៏យ៉ាងណាដែរអរបងពួកគាត់ដូចជាសិស្សច្បងមិនព្រោះថាពួកគាត់ប្រឡងមុនខ្ញុំវិញចាអញ្ចឹងអូនដូចគ្នាเนาะចាដូចគ្នាបងចាអញ្ចឹងសម្រាប់ការប្រកួតនៅក្នុងពេលខាងមុខនេះបងអូនសម្រាប់ចាត់ដាក់ពាក្យចូលរួមប្រកួតហើយឬនៅខ្ញុំរងថ្ងៃគឺជា candidate តាមបងក្នុងកម្មវិធីអ្វីដែរក្នុងកម្មវិធី Miss Teen ចាបងហើយប្រកួតហើយឬនៅឬក៏កំពុងបានដាក់ពាក្យហើយឥឡូវហ្នឹងកំពុងតែប្រកួតក្នុងវគ្គ swim suit បងអចាអញ្ចឹងមានថា Miss Teen International Cambodia កំពុងតែរៀបចំកម្មវិធីប្រកួតហើយក្នុងហ្នឹងអូនក៏កំពុងតែចូលរួមប្រកួតក្នុងកម្មវិធីនេះដែរហើយសង្ឃឹមជឿជាក់ប្រមាណ100%ដែរថាខ្លួនឯងនឹងអាចយកនៅលទ្ធផលណាមួយនៅក្នុងឆាកអន្តរជាតិដូចជា Queen ទាំងពីររបស់យើងក្នុងថ្ងៃនេះសម្រាប់ខ្ញុំគឺខ្ញុំសង្ឃឹម 80% ចុះសម្រាប់អូនវិញខ្ញុំ 90% បងអូហូចាញញឹមស្រស់ស្អាតទាំងពីររូបនេះសង្ឃឹមថាបងអូននឹងទទួលបាននៅលទ្ធផលដ៏ល្អនៅក្នុងកម្មវិធីប្រកួតនៅក្នុងពេលខាងមុខអរគុណអរគុណបងមានសួរអូនចាក្នុងថ្ងៃនេះស្រស់ស្អាតណែនាំឈ្មោះទៅទស្សនិកជនបន្តិចចាជំរាបសួរអ្នកខ្ញុំឈ្មោះខុនបរមីជាបេក្ខភាពនៅក្នុងកម្មវិធី Miss Teen International Cambodia 2023ដែលពាក់ស្លាកលេខ206សូមបងប្អូនជួយគាំទ្ររូបនេះខ្ញុំផងចាប្រមូលជំរាបសួរអ្នកខ្ញុំឈ្មោះសុករតនាជាបេក្ខភាពក្នុង Miss Teen International Cambodia 2023ដែលពាក់លេខសាកសង្កត់62សូមជួយគាំទ្ររូបនេះខ្ញុំផងចាមុននឹងចូលដល់បទសម្ភាសន៍បងអូនបានណែនាំខ្លួនទៅដល់ទស្សនិកជនរួចហើយដូច្នេះសម្រាប់បងអូនទាំងពីរផ្ទាល់ក្នុងថ្ងៃនេះបានមកទទួលនៅអញ្ញៃបានថាយុវតីទាំងពីររូបដែលគាត់គឺជាយុវតីកម្ពុជាដណ្ដើមមកគាត់នៅលើឆាកអន្តរជាតិបានអារម្មណ៍បងអូនផ្ទាល់មានអារម្មណ៍យ៉ាងណាដែរហើយចង់ទៅយកមកគាត់នៅលើឆាកអន្តរជាតិដូចជាបងអូនទាំងពីរដែរឬក៏អត់និយាយរួមទៅពិតជាត្រេកអរហើយមានមោទនភាពចំពោះពួកគាត់មែនតើដែលពួកគាត់លើកមុខមាត់ប្រទេសជាតិហើយក៏ដូចជាស្ថាប័នបវរកញ្ញាវ័យក្មេងចាហើយអ្នកខ្ញុំសង្ឃឹមថាអ្នកខ្ញុំនឹងឈ្នះក្នុងការប្រកួតក្នុង Title ណាមួយដើម្បីមានឱកាសបង្ហាញខ្លួនលើឆាកអន្តរជាតិពំនាំយកឈ្មោះកម្ពុជាហើយលើកស្ទួយនៅវិស័យបវរកញ្ញាកម្ពុជាឲ្យកាន់តែរីកចម្រើនឡើងចាជាសម្រាប់អូនវិញសម្រាប់ខ្ញុំគាត់មានខ្ញុំមានមោទនភាពដែលឃើញគាត់បានទទួលមកគាត់ទាំងពីរ Winner ទាំងពីរហើយបាននាំយកវប្បធម៌ខ្មែរទៅបង្ហាញលើឆាកអន្តរជាតិខ្ញុំសង្ឃឹមថាថ្ងៃណាមួយខ្ញុំនឹងបានបញ្ចេញសមត្ថភាពនិងបង្ហាញយកវប្បធម៌ខ្មែរទៅលើឆាកអន្តរជាតិដោយពួកគាត់ដែរអញ្ចឹងបងអូនទទួលបានលទ្ធផលទាំងពីរណាអរគុណមានសួរអូនអូនចានៅក្នុងថ្ងៃនេះចូលរួមនៅក្នុងការទទួលស្វាគមន៍ទៅលើយុវតីទាំងពីររូបដែលទទួលបាននៅមកុដនៅក្នុងកម្មវិធីលំដាប់អន្តរជាតិអារម្មណ៍យ៉ាងណាដែរអូនហើយណែនាំឈ្មោះទៅទស្សនិកជនបន្តិចណាជំរាបសួរអ្នកអរគ្នាខ្ញុំឈ្មោះរ៉េនតាធីតាជាបេក្ខភាព Miss Teen ឆ្នាំ2023ហើយកណ្ដឹងដែរនេះខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងដែរបងប្អូនរបស់ខ្ញុំដែលហាត់រួមក្រុមមួយគ្នានឹងគាត់ទទួលបានមកុដទាំងពីរនាក់និយាយទៅគាត់ស័ក្តិសមនឹងទទួលបានមកុដមែនតើដោយសារគាត់មានទាំងសមត្ថភាពចំណេះដឹងនិយាយទៅគ្រប់សពបែបយ៉ាងគឺគាត់មានទាំងអស់ចា
ចាំមិញខ្ញុំដូចគ្នាដែរបងអឺណែនាំខ្លួនអឺអស្ចារ្យបងសាដៃកាន់ផ្កាអញ្ចឹងសម្រាប់អាការណានេះខ្ញុំឈ្មោះភូផាធីយ៉ាជាបេក្ខភាពប្រកួតក្នុងកម្មវិធីធីដាអៃសង្ក្រារដូវកាលទី4ហើយក្នុងនោះដែរខ្ញុំក៏បានជាប់ជាថកកំពូលទាំង7របស់បត្រីរបស់កបិលមហាប្រុសផងដែរចាចាហើយកម្មវិធីក៏កំពុងតែដំណើរការប៉ុន្តែក្នុងថ្ងៃនេះឃើញវត្តមានអូនមកទទួលស្វាគមន៍ម្ចាស់មកគាត់ទាំង2រូបនៅក្នុងកម្មវិធី Miss Teen International Cambodia ណាដែលគាត់តំណាងកម្ពុជាទៅប្រកួតអូនត្រូវជាអ្វីនឹងគាត់ដែរអឺខ្ញុំស្រឡាញ់គាត់រាប់អានគាត់ចឹងណាបងព្រោះយើងមានការ train មួយគ្នាហើយខ្ញុំមកអាសាទៅជួយលើកទឹកចិត្តគាត់ឬក៏ណែនាំពយល់គាត់មើលគាត់ដើរគាត់ train អីចឹងគាត់ទៅប្រកួត International បងនៅពេលដែលឃើញពួកគាត់ទទួលបានលទ្ធផលបែបនេះសម្រាប់អូនផ្ទាល់យល់ឃើញយ៉ាងណាហើយនៅពេលដែលស្គាល់គាត់នឹងគាត់ជាមនុស្សបែបណាហើយគាត់ស័ក្តិសមមែនទេជាម្ចាស់មកគាត់នៅក្នុងកម្មវិធីលំដាប់អន្តរជាតិនេះចាបងសម្រាប់ខ្ញុំគាត់ថាគាត់គឺពិតជាស័ក្តិសមមែនទែនសម្រាប់ម្ចាស់មកគាត់ព្រោះគាត់គឺមានអត្តចរិតល្អសុភាពរាបសារហើយគាត់ជាពិសេសគាត់គ្រប់ចាស់ទុំគាត់ខ្លួនគាត់ឃើញនៅពីចង្អាយអញ្ចឹងគាត់គឺគាត់ជ្រាបសួរយកហ្មងហើយមួយទៀតគឺគាត់ឆ្លាតគាត់ឆ្លាតហើយគាត់មានទាំងចំណេះដឹងសមត្ថភាពភាពក្លាហានជាពិសេសគឺគាត់ជឿជាក់លើខ្លួនឯងនិយាយតែខ្ញុំបានឃើញការ perform របស់គាត់នៅលើឆាក International គឺល្អខ្លាំងមែនទែនហើយគាត់គឺពិតជាស័ក្តិសមជាម្ចាស់របស់មកតនៅលើឆាកអន្តរជាតិផងដែរចា៎ហើយសម្រាប់នាងខ្ញុំពិតជាមានមោទនភាពខ្លាំងមែនទែនដែលគាត់បានលើកមុខមាត់របស់ប្រទេសកម្ពុជាយើងហើយថែមទាំងទទួលបានមកតនៅលើឆាកអន្តរជាតិចា៎ហើយចុះសម្រាប់បងអូនវិញសង្ឃឹមប្រមាណភាគរយដែរថានឹងទទួលបានលទ្ធផលល្អក្នុងកម្មវិធីប្រកួតឆ្នាំ2023នេះខ្ញុំ 80% បងនៅ 30% ទៀតខ្ញុំបកហាត់ខ្លួនឯងថែមចឹងបងចា៎ជូនពរឲ្យទទួលបានលទ្ធផលល្អក្នុងកម្មវិធីអរគុណអូនអរគុណ